ម្នាក់ហ្នឹងហ្មងដល់និយាយដើមយើងចាំមើលតែជួបមុខហ្នឹងធ្វើបាបឲ្យទុះសាច់ម្ដងបើមិនទុះសាច់កុំហៅយើងថាក្ដំឯសោះឆោះអើយវានៅម្ដុំម្ដុំហ្នឹងខ្ញុំឃើញច្បាស់ចាស់វានៅតែហ្នឹងនៅម្ដុំហ្នឹងមើលនៅម្ដុំហ្នឹងមិនគុំឃើញខ្ញុំច្បាស់ម៉េចច្បាស់និយាយច្បាស់ម៉េចបើមិនលឺមាត់នៅម្ដុំហ្នឹងព្រិចតាបាត់ភ្លាមទៅនេះអឺតើឯងមកនោះហ៎ខ្លះស្អីក៏ខ្ញុំខ្វល់ណាស់ចាហើយមែនកំមុំទេណាទៅពធអើយពធឲ្យវាឡើងមកទុំនៅលើដើមឈើនោះវាដូចស្វាម៉ែនេះហាកំមុំហើយម៉ែប្រាប់ប្រមាណដងហើយម៉ែចុះបើខ្ញុំកើតឆ្នាំស្វាខ្ញុំអត់ចេះឡើងដើមឈើទៅចម្លែកណែហើយមិនមែនកើតឆ្នាំស្វាទេបន្តែគាត់ស្វាមកចាប់ជាតិតើកូនស្វាពុកក៏ស្វាហើយម៉ែក៏ស្វាដែរម៉ៅឆាប់ចង់ម៉ៅលមមកែអាចរឹកក្មេងនឹងចោលទៅមិនមែននៅក្មេងទៀតទេណាចុកបងចុកបងចុះបងកូនចុះមកតាមឯងឆែកដុំគ្មានស្អីសុខអស់គ្នានេះចុះលឿនកូនដាំឆាប់ចុះមកឲ្យលឿនមកចុះមកកូនចុះមកម៉ែមានរឿងល្អមួយចង់ឲ្យកូនស្ដាប់ណាមកចិត្តម៉ែមានរឿងនិយាយប្រាប់ថាកូនឯងនឹងចិត្តលក់ដាច់ហើយមិនឲ្យនៅកំមុំយូរហួដលេងចឹងទៀតទេយល់នៅក្តុកក្តួរំភើបញាប់ញ័រណាម៉ែតែខ្ញុំគ្មានចំណាប់អារម្មណ៍ទេម៉ែហើយនឹងពុកអញ្ជើញសុបាយចុះខ្ញុំមិនបានចូលរួមទេមកទៅនៅលើ Sastrafilm app មានតែនៅលើ app Sastrafilm តែមួយគត់